ដៅដោយបាយពុះស្រ្តីម្នាក់អាងជាមដាយខ្មែងស្រីចេញមកបាតុកម្មបែបនេះក្រៅនយោសាឡាប្រាើរហឹង្សាលើកូនរបស់ខ្លួនចាប្រងស្របយើងរឿងរ៉ាវដែលកំពុងតែផ្ទុះការចាយរំលែកនិងមានការជជែកវែកញែកនៅក្នុងតាមបណ្ដាញសង្គមជាច្រើនចាតកតងទៅតាមករណីហ្នឹងណាបងប្អូនណាចាឥឡូវនេះនិងខ្ញុំសូមចូលទៅលម្អិតនូវព័ត៌មាននេះជូនទៅកាន់លោកអ្នកតែម្ដងហើយបងប្អូនក៏ប្រិយជួយស៊ែរឡាយម្នាក់មួយទាំងអនខេញផងវីដេអូនេះឧបត្ថម្ភដោយ ហាងពេជ្រដាណ Atri មានលក់ពេជ្រមាសនិងផ្លាទីនគ្រប់ប្រភេទហាងពេជ្រដាណ Atri តិញស្រួលលក់ស្រួលអាហារបំពេញស្រាយសមុទ្រធម្មជាតិ NNP ចែករង្វាន់ម៉ូតូរថយន្តដល់ចំនួន2000គ្រឿងស្រាយសមុទ្រធម្មជាតិ NNP បានទាំងសុខភាពល្អបានទាំងរង្វាន់ KVT Center បាននាំចលកបបដល់កំពុងតែពេញនិយមនៅអរ៉ុបនិងអាស៊ីដោយជា Susan Crisbella Alking និង Zocorris KBT Center មានទីតាំងសាខាទី1នៅខាងជើងជាប់នឹងផ្សារ Olympic សាខាទី2ផ្ទះលេខ S20 ផ្លូវ Fortune នៅក្នុងទីក្រុង Olympia ឬលោកអ្នកអាចចូលតាម Page Susan Lai Pi KBT Center ក៏ត្រូវការជ្រើសរើសដៃគូសហការ ទូទាំងប្រទេសកាលពីថ្ងៃទី14ខែកញ្ញាឆ្នាំ2022ម្សិលមិញនេះមហាជនក្នុងក្រុងបដិសង្គម Facebook បាននាំគ្នាផ្ទុះការវិនិច្ឆ័យយ៉ាងក្តៅគគុកក្រោយទលាយវីដេអូមួយដែលនាយកសាឡាបានប្រាល់អំពើហិង្សាទៅលើសិស្សរបស់ខ្លួននៅវិទ្យាល័យហ៊ុនសែនសរិភពស្ថិតនៅក្នុងភូមិសាស្រ្តក្រុងតាខ្មៅខេត្តកណ្ដាលក្រោយទទួលបាននៅដំណឹងនេះលោករស់សុវិចាជាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាក៏បានបញ្ជាក់ឲ្យដឹងដូចនេះថា ក្រសួងអប់រំយុវជននិងកីឡាកំពុងស្រាវជ្រាវករណីនេះក្រសួងអប់រំយុវជននិងកីឡាសូមថ្លែងអំណរគុណចំពោះមហាជនដែលបាននិងបន្តចូលរួមសហការរួមទាំងផ្តល់ដំណឹងក្នុងនៃចូលរួមលើកកម្ពស់គុណភាពអប់រំនៅកម្ពុជាដែលលេចនៅលើសារថ្ងៃទី15ខែកញ្ញាឆ្នាំ2022នេះតាមរយៈគណៈនៃ Facebook ស្ត្រីមេញដែលអះអាងថាខ្លួនជាម្ដាយរបស់ក្មេងស្រីខាងលើព្រមទាំងសរសេរសាររៀបរាប់បាននេះថា ខ្ញុំជាមមាយខ្ញុំចិញ្ចឹមកូនមកបែបណាខ្ញុំដឹងកូនខ្ញុំច្បាស់ណាស់កូនកូនខ្ញុំរៀននៅសាលាសរិយភាពទាំងអស់ព្រោះតែខ្ញុំគោរពការដឹកនាំបង្រៀនរបស់សាលានឹងនេះខ្ញុំជាមមាយខ្ញុំឈឺតែខ្ញុំមិនハイខួរតាមបណ្ដាញសង្គមទេខ្ញុំទុកមុខឲ្យស្ថាប័នគម្រូក្រសួងអប់រំមិនទីអប់រំនិងកិត្តិយសសាឡាដែលខ្ញុំស្រឡាញ់គោរពនឹងឲ្យតម្លៃលោកស្រីដែលជាមមាយក្មេងស្រីគ្រប់នោះបានបន្តថាក្មេងលេងទាំងអស់គ្នា គ្នារខុសមួយពេលនិយាយតែមាត់បានហើយប្រើដៃវាយគ្នាពីដៃហើយរញចរានគ្នាខ្លាចខំដាល់ចែងទៅពូនមត់ភៈគុំតែបានមត់ភៈម្នាក់ទៀតចែងមកការពីមិនដឹងជាយ៉ាងណាកូនខ្ញុំ slot boat ខំប្រឹងរៀនសូត្រម្ល៉េះឲ្យម៉ែឪពិបាកជាសិស្សបូកាយប្រចាំសាឡាសិស្សបូកាយទូទាំងប្រទេសតាអាចទេជាខ្មែងមិនគ្រប់គ្រូ ចម្ប៉ាសាច់ញាតិនៃឯងអ្នកឯងនឹងដឹងថាឈ្មោះប៉ុណាបើតាំងខ្លួនថាជាមនុស្សចេះដឹងសូមឲ្យស្ងប់ស្ងាត់ទៅកុំជวนពលិចទឹកចិត្តខ្មែងវាចិត្តប្រឡងបាត់ទៅហើយស្ដាយធនធានមនុស្សខ្ញុំម៉ៃអើខ្ញុំចេះធ្វើការហើយប្រដៅកូនចៅខ្លួនឯងឲ្យតែល្អទៅ បងខ្ញុំអ្នករៀនសូត្រអ្នកធ្វើការបម្រើជាតិមិនមែនអ្នកឆ្លើយរលោលខាងនោះទេនិយាយដល់ការគ្រប់គ្នាសូមជួយシェアបន្តផងបើជ្រុលជាបែបនេះហើយបាក់បេះដូងនិយាយចោចចាសសំទោសគ្នា ដើម្បីឲ្យមានភាពថ្លៃថ្នូររៀងៗខ្លួនក្នុងនាមជាស្ថាប័នគំរូក្នុងនាមជាអ្នកប្រដៅខ្មែរចាសប្រមន្សបយឿននេះគឺជា piece ទាំងស្រុងដែលភិយគីខាងម្ដាយរបស់ខ្មែរដែលគាត់ចេញមកញ៉ៃជុំវិញបញ្ហាដែលកំពុងតែមានការជជែកវែកញែកយ៉ាងក្តៅគគុកនៅលើបណ្ដាញសង្គម Facebook ហ្នឹងណាដែលកាត់ឡាងរវាងលោកគ្រូហើយនឹងសិស្សចាសពេដកគាត់លេងគុក ចាលេងកុះបិចសេះនេះសេះនោះនៅលើអាវណាបងប្អូនណាចាហើយលោកគ្រូគាត់ឃើញអញ្ចឹងក៏គាត់យល់ឃើញថាការធ្វើបែបហ្នឹងអត់ល្អចាក៏ប្រជុំជួក៏ប្រជុំជួអញ្ចឹងទៅហើយក៏ហៅសិស្សទាំងអស់មកជុំជុំគ្នាហើយតាមស្តីលោកគ្រូហ្នឹងគាត់ថាអឺអត់ព្រមមកហើយពេលដែលគាត់ថាអោយហ្នឹងគឺ្កើនគាត់ចា្កើនគាត់ៀបថោគាត់កំពុងណែនាំអញ្ចឹងទៅទៅជាកុះទៅជាអីអី្កើននៅមុខគាត់ទៀតគាត់ក៏ចាជ្រុលវៃហើយក៏រុញទៀង ติกនឹងឯងណាបងប្អូនប្រិយមិត្តរបស់យើងអញ្ចឹងរឿងរ៉ាវគឺបែបនេះណាលោកអ្នកដែលគាត់ស្ដាប់ហើយមានអីចង់ចូលរួមអាចធ្វើការខមមិនចូលរួមបានទាំងអស់គ្នាហើយកុំភ្លេចចូលរួមស៊ែចែករំលែកនៅព័ត៌មាននេះទាំងអស់គ្នាផង like page ដាក់ see first ម្នាក់មួយទាំងអស់គ្នាផងបងប្អូនណានេះខ្ញុំសូមគោរពលាជួបគ្នានៅព័ត៌មានក្រោយៗជាបន្តសូមអរគុណ